ាចេញមកពីខ្ញុំផាយជាកន្លងពេលពេល3ខែកន្លងមុនហ្នឹងខ្ញុំគាត់ថាចរាចរណ៍តែអញ្ចឹងទៅជើងវិបត្តិបាក់ជើងណាប្រទេសបាក់ជើងខ្លួនហ្នឹងវាយ៉ាងម៉េចវាអាចជាស្គងម៉ូតូបាក់អូអញ្ចឹងខាងសុខភាពទីមកពីជើងខ្ញុំតបមកអូមកប្រទេសហ្នឹងខ្ញុំឡើងអត់ខ្ញុំថាជើងខ្ញុំបាទទោះជាវិជាវិញក៏វាលក្ខណៈដូចជាបាក់ខោមកទីគុំទីហ្នឹងមើលឃើញឆ្នាំខ្សែខ្សែខ្លាំងណាស់អញ្ចឹងបន្តមកក៏ខ្ញុំក៏ទៅប៉ែតលៀងទៅលៀងទៅប៉ែតមកចិត្តតែអញ្ចឹងខ្ញុំបានថាជារយៈពេល5ថ្ងៃព្រោះតាមខ្ញុំទៅលៀងហ្នឹងមានអារម្មណ៍ថាប៉ែតលៀងទៅដល់មានពីមាត់អីទៅមកសោះអញ្ចឹងព្រោះតាមខ្ញុំក៏មានអារម្មណ៍ថាអីទៅទៅវាទៅពីអត់មានអារម្មណ៍ស្ដាយថាដូចជាបាក់ណែផ្សេងក៏បាត់តែតមកលោកគណៈម្នាក់ដែរនេះគាត់គាត់ហើយជាលោកថាគាត់តែសាខាបន្ទោលអញ្ចឹងបន្ទោលគឺគេតែមានដូចជាកោសម្រងថាអាតាណាហើយនឹងឆ្នៃថ្មីឆ្នៃថ្មីនេះគឺយកមកបាត់ពីនេះហើយបាត់ថានេះតាក់កោសម្រងលើអត់ទេតាក់ទៅដាក់ក្នុងក្នុងពេលយ៉ាងនេះដល់ប្រហែលជាមួយខែគឺរួមរួមអញ្ចឹងមួយខែមួយខែជាមកជាបាទហើយនៅសំខាន់ទៀតគឺគូសំជាមួយពេលហ្នឹងមានបលអាហារស្ពីនអាហារស្ពីនទៀតជំនួយគាត់អាហារស្ពីនរបស់បងណែអត់ទេតោះមកគូសំហើយអាហារស្ពីនខាងទៀតចូលដាក់ទៅដល់ពេលបាញ់បលអាហារស្ពីនហ្នឹងគឺជើងហ្នឹងវាជិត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 មានដូចឯបើនៅក្នុងជើងយើងអញ្ចឹងអញ្ចឹងថាវាបាច់វាដល់ការវាជួសជុលវាពេលដាក់ទៅបាញ់អាជាប់កាអាហារស្ពីនហ្នឹងឯងចាំខ្ញុំសូមមករូបភាពចុងក្រោយសិនចា៎នេះរូបភាពនេះខ្ញុំថតនៅក្នុងថ្ងៃហ្នឹងថ្ងៃនេះវាថតពីទីតាំងyeah